្រសង្ឃខ្មែរកម្ពុជាក្រោមក្នុងនាមជានិស្សិតដែលកំពុងបន្តការសិក្សានៅក្នុងប្រទេសថៃនាសាកលវិទ្យាល័យមហាចលាលង្កោរាជវិទ្យាល័យនៅស្រុកបានណយខេត្តអាយុធ្យាខ្ញុំកំពុងធ្វើការបើកកិច្ចប្រជុំបណ្ដាឆ្នាំ2013និងដើមឆ្នាំ2014នេះក្នុងនោះក៏បានប្រារព្ធធ្វើទូជាពិធីបោះឆ្នោតជ្រើសរើសប្រធានថ្មីដើម្បីដឹកនាំអង្គការសមាគមមួយនេះឲ្យឈ្មោះថាមូលនិធិមូលនិធិសិក្សាខ្មែរធរមានវៀតណាមខាងត្បូងដែលប្រអងកំពុងតែរៀបចំដំណើរការនៃការបោះឆ្នោតជ្រើសតាំងវាដឹកនាំថ្មីនៃមូលនិធិមួយនេះដូច្នេះសូមអរគុណតាមតាមការចាប់តាំងនិងជ្រើសរើសក្នុងបោះឆ្នោតក្នុងកម្មវិធីនេះនៅតាមតំបន់រាជការពីសាកលវិទ្យាល័យមហាចលាលង្កោរាជវិទ្យាល័យស្រុកបាងណយខេត្តអយុធ្យាប្រទេសថៃខ្ញុំសិនថៃថនវុទ្ធុសំឡេងកម្ពុជាក្រោម